Bismillahirrahmanirrahim. Alhamdulillahi rabbil alamin. Wassalatu wassalamu ala asyrafil anbiya'i wal mursalin nabiyyina Muhammadin wa ala alihi wa ashabihi wa man tabi'ahum bi ihsanin ila yaumiddin amma ba'd. Assalamualaikum warahmatullahi taala wabarakatuh. Alhamdulillah. Ketika ini langsung menuju kepada ការ ពន្យល់ របស់ ulama Islam ជំវិញ បញ្ហា al-istiqamah ala dinillah មានន័យ ថា ការ ប្រកាន់ ឲ្យ បាន ខ្ជាប់ ខ្ជួន ទៅ លើ ការ ប្រតិបត្តិ នៅ សាសនា របស់ Allah ជា នៅ ក្នុង គម្ពីរ al-Quran Allah បាន រំលឹក ច្រើន ជំវិញ បញ្ហា ពាក្យ ថា istiqamah ដែល យើង ត្រូវ ប្រកាន់ ឲ្យ ខ្ជាប់ តាម បទ បញ្ជា របស់ Allah ហើយ អ្វី ដែល Allah ប្រើ ធ្វើ ឲ្យ បាន ខ្ជាប់ ខ្ជួន ហើយ អ្វី ដែល Allah ហាម ឃាត់ ត្រូវ បោះ បង់ នេះ គឺ makna istiqamah ក្នុង ភាសា អារ៉ាប់ ដែល ulama ពន្យល់ ប្រាប់ ចឹង Allah បាន រំលឹក នៅ ក្នុង Quran ជា ច្រើន កន្លែង ជុំវិញ masalah នេះ ហើយ ក៏ មាន hadith Nabi យើង Muhammadun sallallahu alaihi wasallam ក៏ បាន រំលឹក ច្រើន ផង ដែរ ដោយ ដែល Allah បាន រំលឹក នៅ ក្នុង surah Fussilat ayat 30 ដល់ ayat 32 Allah ban mien bantul tha innal ladhina qalu rabbunallahu thumma istaqamu pat prakat nah banda neak dael nijiy chaing mok rue ko ah ang tha mechah robos yeung khue Allah che mechah thumma istaqamu bantop mok ke pratibat chop chuon neu avai da Allah pra mien nei tha roal bot banchie robos Allah kraoy pi ke tuot sto Allah ah ang hai nu គេ ធ្វើ ឲ្យ ត្រឹម ត្រូវ តាម កម្រិត ណា ដែល Allah បាន ប្រកប្រ ហើយ ក៏ គេ ជៀស វាង ត្រឹម កម្រិត ណា ចំណុច ណា ដែល Allah ជា ម្ចាស់ ហាម ឃាត់ អញ្ចឹង អ្នក មុមីន ម្នាក់ តាល់ តែ មាន សិហ្វាត់ ហ្នឹង មាន ន័យ ថា អត់ ប្រកែក ជាមួយ នឹង ច្បាប់ Allah ទេ ធ្វើ ឲ្យ ត្រឹម ត្រូវ តាម អ្វី ដែល Allah បង្កប់ អា នេះ គ្រប់ គ្រាន់ ណា អា នេះ ដែល លំបាក ក្នុង ការ ធានា បាន វា លំបាក ឡើយ ហ្នឹង ពី ដើម ឡើយ អ្នក មាន ទទួល ស្គាល់ ថា Allah ជា ម្ចាស់ ក៏ ប៉ុន្តែ ដល់ Allah ប្រើ អត់ ធ្វើ បាន ពេញ លេញ ហើយ អ្វី ដល់ Allah ហាម ឃាត់ ហាក់ បី ដូច ជា មិន បាន បោះ បង់ ឲ្យ បាន គ្រប់ ជ្រុង ជ្រោយ អញ្ចឹង អា នឹង មិន មាន ពាក្យ ថា istiqamah ដែល យើង ប្រកាន់ ខ្ជាប់ ខ្ជួន នៅ អ្វី ដែល Allah បង្កប់ ប្រើ ទេ អញ្ចឹង អ្វី ដល់ Allah បាន រំលឹក នៅ ក្នុង អាយត នេះ គឺ សម្រាប់ អ្នក ដែល មាន ជំនឿ ពេញ លេញ ដល់ Allah កោត សរសើរ នឹង គឺ អ្នក ដែល គេ ទទួល ស្គាល់ Allah ជា ម្ចាស់ របស់ គេ តែ មួយ បន្ទាប់ មក គេ ប្រតិបត្តិ នៅ អ្វី ដល់ Allah បង្កប់ ដែរ Allah បាន រំលឹក បន្តថា ថា tatanazzalu alaihimul malaika ចឹង malaikat ជា ច្រើន នឹង ចុះ មក ជួប ពួក គេ ចឹង កន្លែង នេះ មាន ការ ទស្សនា ថា ពេល ដែល សមាសភាព អ្នក មាន ជំនឿ ប្រតិបត្តិ ត្រឹម ត្រូវ ប្រកាន់ ខ្ជាប់ ខ្ជួន នៅ អ្វី ដល់ Allah បង្កប់ ប្រើ នេះ ពេល ដែល គេ ជិត ស្លាប់ malaikat តែង តែ ចុះ មក ផ្ដល់ កម្លាំង ចិត្ត ដល់ ពួក គេ ចឹង កន្លែង ដែល Allah ថា malaikat នឹង ចុះ មក លើ នេះ គឺ ចិត្ត ដល់ សេចក្តី ស្លាប់ malaikat ចុះ មក ថា ម៉េច alla takhafu wa la tahzanu ចឹង ពួក អ្នក ទាំង អស់ គ្នា សំដៅ ទៅ លើ អ្នក ណា ហើយ ដែល ប្រតិបត្តិ ត្រឹម ត្រូវ នៅ អ្វី ដែល Allah បង្កប់ ប្រើ ដោយ យើង ខាង ដើម ហើយ នឹង បោះ បង់ អ្វី ដែល Allah ហាម ក៏ នោះ malaikat តែង តែ លើក ទឹក ចិត្ត ថា alla takhafu ពួក អ្នក ទាំង អស់ គ្នា មិន បាច់ ភ័យ ទេ wa la tahzanu ហើយ ពួក អ្នក ទាំង អស់ គ្នា ក៏ មិន បាច់ បារម្ភ អី ដែរ មាន ន័យ ថា អ្នក ទាំង អស់ គ្នា នឹង ជោគ ជ័យ ទាំង លោកី និង អាខិរាត ហើយ មិន បាច់ បារម្ភ ទេ អញ្ចឹង មុន សេចក្តី ស្លាប់ មក ដល់ នេះ មាន ការ លើក ទឹក ចិត្ត ហើយ សម្រាប់ អ្នក ដែល ប្រកាន់ នៅ istiqamah ប្រកាន់ នៅ ការ ប្រតិបត្តិ ខ្ជាប់ ខ្ជួន នៅ អ្វី ដែល Allah បង្កប់ ប្រាស់ Allah បាន បន្ត ថា malaikat ក៏ និយាយ ទៀត ថា wa abshiru bil jannati allati kuntum tu'adun ហើយ ចូល ពួក អ្នក រីករាយ នៅ សូរ្គ របស់ Allah ដែល Allah ជា ម្ចាស់ ដែល សូរ្គ នេះ គឺ ពួក អ្នក ត្រូវ បាន គេ សន្យា ឲ្យ អញ្ចឹង មាន ន័យ ថា ក្រោយ ពី malaikat លើក ទឹក ចិត្ត ថា កំភៃ កុំ បារម្ភ ក៏ បាន ផ្ដល់ នៅ ដំណឹង រីករាយ ថា អ្នក នឹង បាន សូរ្គ របស់ Allah ព្រោះ Allah បាន សន្យា ឲ្យ ពួក អ្នក អញ្ចឹង មាន ន័យ ថា អ្នក ដែល ប្រកាន់ ខ្ជាប់ នៅ អ្វី ដែល Allah បង្កប់ ប្រើ Allah សន្យា ឲ្យ សូរ្គ របស់ Allah អញ្ចឹង ថ្ងៃ នោះ មុនដល់សេចក្តីស្លាប់នេះគឺ malaikat មកផ្ដល់ដំណឹងរីករាយនេះឲ្យហើយ
Nahnu awliya'ukum fil hayati dunya wa fil akhirah. ហើយពពួកមឡាយកាត់បាននិយាយថាពួកយើងទាំងអស់គ្នានេះគឺជាអ្នកអូលីយ៉ាអ៊ុគុមអូលីយ៉ាអ៊ុគុមកន្លែងនេះជាអ្នកដែលកំពីការពីថែរក្សាពួកអ្នកទាំងអស់គ្នាទាំងជីវិតរស់នៅលើលោកីនេះហើយនៅថ្ងៃអាខិរ៉ាត់ចឹងការថែទាំមឡាយកាត់ទៅលើអ្នកដែលមានជំនឿការការពីនឹងផ្ដល់ការការកំពីសពបែបយ៉ាងនេះ វាដោយសារការប្រើរបស់អល់ឡោះលើមឡាយកាត់ឲ្យការពារអ្នកមានជំនឿប្រភេទនេះភូមិមឡាយកាត់មិនអាចមកធ្វើបទភេកការណាមួយក្រៅពីបទបញ្ជារបស់អល់ឡោះទេអញ្ចឹងមឡាយកាត់ដែលនិយាយនេះគឺសំដៅទៅលើថាអល់ឡោះប្រើពួកគាត់ឲ្យមកថែរក្សាអ្នកដែលមានជំនឿប្រកាន់នៅអ៊ីស្តិកមហើយបានត្រឹមត្រូវអានេះគឺគាត់ថែរក្សាណាថែរក្សាវ៉ាឡាគុំហ្វីហាម៉ាតាស្តាហ៊ីអំហ្វូស៊ុគុមហើយពួកអ្នកទាំងអស់គ្នានឹង ស្ថិតនៅក្នុងឋានសួគ៌ដែលអល់ឡោះបានសន្យាឲ្យនោះហើយអ្នកទាំងអស់គ្នាចង់បានអីក៏ដោយតម្រូវការអីដែលអ្នកចង់បានៅក្នុងឋានសួគ៌នោះគឺអល់ឡោះផ្ដល់ឲ្យទាំងអស់វ៉ាឡាគុំហ្វីហាម៉ាតាដូនហ្នឹងអ្វីដែលពួកអ្នកត្រូវការអ្វីទៅពួកអ្នកដែលចង់បានគឺអល់ឡោះឲ្យទាំងអស់អត់មានខ្វះអីទេចឹងនេះជាការសន្យាមួយយ៉ាងត្រឹមត្រូវពីអល់ឡោះហ៊ូស៊ុបហានជាម្ចាស់ចំពោះអ្នកដែលប្រកាន់ខ្ជាប់នៅបទបញ្
มมินกอฟูริรหิมจังการสนิยาถึงอันนี้หรือก็การบัญชอปดอลอาไว้อาไว้ถึงอันนี้คือมอกปีมัจจะไดลกอฟูรมหาสนับประนัยรหิมให้หนาดสลายจังมีนิการสนิยาถึงอันถึงบานสุสานสุรบอลลอให้ปรามอันไรการปรามให้กลมพีกลมคลายกลมรำให้เอาไว้ในห้องสุรเกินไอจองบานไอจองบานเธอตามตามเจ้าบอลไหนจ๊ะอันนี้คือจิตกาพอดอลเอาไว้ดอยเอาล็อกจิตไหมจ๊ะจังยืนสังเกตคืนท่าเอาไว้ดอลล็อกบานดมเลือกปรามเนี่ยเมียนจุ่มเนื้อคุกกลุ่มรูมเนื้อขนมหยัดนี้จิตกาเลือกตึกจัดเฮ้ยจิตกาจิตกาตามปกติพองได้สำหรับเนี่ยเมียนจุ่มเนื้อคือเป็นน่าได้ตั้งจิตใจเนี่ยได้ตัวสกอตเอาล็อกจิตไหมจ๊ะเตอร์ประกันกาอิสติฟอร์มานี้คือกรุ๊ปไอบางจบจุนនៅអ្វីដែលជាបទបញ្ជារបស់អល់ឡោះពាក្យថាគោរពឲ្យបានខ្ជាប់ខ្ជួននេះចូលទាំងការហាមរបស់អល់ឡោះប្រើក៏ត្រូវធ្វើឲ្យបានខ្ជាប់ខ្ជួនអ្វីដែលអល់ឡោះហាមត្រូវគិតឲ្យបានជាប្រចាំមានឯកំប៉ះប៉ះពល់អ្វីដែលអល់ឡោះហាមអត់សោះអញ្ចឹងនៅបានចូលពាក្យពេញថាអ៊ីស្តិកម៉ាអញ្ចឹងពាក្យថាអ៊ីស្តិកម៉ាកន្លែងនេះលំបាកក្នុងការប្រតិបត្តិណាក្នុងការថែរក្សាឲ្យវាគង់វង្សណាវាពិបាកមានតែទទួលស្គាល់តែច្បាប់អល់ឡោះមានទទួលស្គាល់អល់ឡោះជាអ្នកខ្លាំងលើអ្វីទាំងអស់កាលណាមិនប្រតិបត្តិតាមអល់ឡោះតាមបទបញ្ជារបស់អល់ឡោះទេការប្រតិបត្តិនោះចាត់ទុកជាមោឃៈមនុស្សមិនដឹងក៏ប៉ុន្តែនៅតែចាញ់បោកសៃកូននៅតែចាញ់បោកឌុនយ៉ានេះងាកទៅរកប្រការផ្សេងអញ្ចឹងបានអ្នកខ្លះធ្វើល្អក៏ធ្វើអាម៉ាក់សិតក៏ធ្វើដែរអានឹងឲ្យធ្វើអត់បានពេញលេងមានតែអ៊ីស្តិកម៉ាស់ដែលគាត់ត្រូវធ្វើឲ្យពេញលេងនេះគាត់ធ្វើអត់បានពេញលេងទេព្រោះគាត់បានមួយជ្រុងឬក៏មួយចំណែកណានោះហើយមួយចំណែកទៀតគាត់អត់បានធ្វើពេញលេងទេត្រង់នឹងឲ្យបានអ៊ីម៉ានរបស់អ្នកមានជំនឿនេះវាមានកម្រិតរបស់វាអ្នកខ្លះខ្ពស់អ្នកខ្លះទាបមកអ្នកខ្លះទាបតិចតិចទៅដោយសារអាស្រ័យទៅលើការអ៊ីស្តិកម៉ាស់ដែលគាត់ត្រូវប្រកាន់យកអញ្ចឹងបើសិនជាអ្នកដែលចង់បានអ៊ីម៉ានកាន់តែខ្ពស់គឺត្រូវតែដើរឲ្យបានពេញលេញទៅតាមបទបញ្ជារបស់អល់ឡោះហើយបើអ្វីដែលលហាមនិងរសូលរបស់លហាមត្រូវតែបោះបង់អានឹងបានអ៊ីស្តិកម៉ាស់ពេញលេញតែម្ដងយ៉ាអល់ឡោះបានរំលឹកនៅក្នុងអាយ៉ាត់ផ្សេងៗទៀតថាإن الذين قالوا ربنا الله ثم استقاموا فلا خوف عليهم ولا هم يحزنون أولئك أصحاب الجنة خالدين فيها جزاء بما كانوا يعملون នៅក្នុងសូរ៉ាអល់អះកាហ្វអាយ៉ា13ដល់អាយ៉ា14ដែលមានន័យថាជាការពិតណាស់អ្នកដែលនិយាយអះអាងថាម្ចាស់របស់ពួកយើងគឺអល់ឡោះតែមួយគត់នោះបន្ទាប់មកពួកគេបានប្រកាន់យ៉ាងខ្ជាប់ខ្ជួនតាមបទបញ្ជារបស់អល់ឡោះគឺការភ័យខ្លាចវាមិនអាចកើតមានចំពោះពួកគេទេហើយពួកគេក៏មិនត្រូវមានការបារម្ភដែរជាអត្តន័យដោយអាយ៉ាត់ខាងដើមហើយលើហើយអល់ឡោះបានបន្តថាពួកអ្នកទាំងអស់នេះមានន័យថាអ្នកដែលធ្វើបានដូច្នេះគឺជាអះលុសុរកាអស្ហាបុលយ៉ានណាអះលុសុរកាគឺពួកអ្នកដែលត្រូវចូលឋានសួគ៌របស់អល់ឡោះហើយចូលយ៉ាងម៉េចខលីឌីណាហ្វីហាគឺត្រូវចូលជាអមតៈដែលស្នាក់នៅរស់នៅក្នុងឋានសួគ៌របស់អល់ឡោះ
អ្វីដែលចង់បានតាមបំណងរបស់ខ្លួនហើយនៅជាអមតៈអល់ឡោះបានរំលឹកថាយ៉ាសាអំបីម៉ាកានូយ៉ាម៉លូននេះគឺជាផលតបស្នងពីអ្វីដែលពួកគេបានសាងនៅទុនយ៉ានេះចឹងថ្ងៃអាខិរ៉ាត់អមមានត្រូវសម្បិយ៉ាងអមមានត្រូវបួអមមានសកាត់អមមានធ្វើអីបន្តិចទាំងអស់ជាពេលវេលាត្រូវទទួលនឹងការតបស្នង ប៉ុន្តែតបស្នងពីអ្វីតបស្នងពីទង្វើដែលយើងធ្វើនៅទុនយ៉ានេះនៅពេលដែលយើងរស់នេះឯងចឹងពីវេលានេះហើយជាពេលវេលាដែលប្រឹងធ្វើដល់ថ្ងៃអាខិរ៉ាត់ជាពេលវេលាដែលទទួលផលចឹងបើទោះបីយើងសុំយើងមិនសុំអាខិរ៉ាត់ទេណាយើងមិនដឹងដល់ឬក៏យើងដឹងយ៉ាងណាក៏ដោយគឺផលនឹងគឺត្រូវអល់ឡោះតបស្នងឲ្យដោយមិនរលំបន្តិចណាទេមកទាំងអស់អ្វីដែលយើងមាននៅទុនយ៉ានេះចឹងនេះគឺជា បន្ទូររបស់អល់ឡោះមួយទៀតដែលរស់រំលឹកអំពីតម្លៃនៃអ្នកដែលប្រកាន់ខ្ជាប់នៅបទបញ្ជារបស់អល់ឡោះអល់ឡោះជាម្ចាស់ក៏បានរំលឹកដល់នប៊ីយើងមូហាម៉ាត់សាឡាមនៅក្នុងបន្ទូររបស់អល់ឡោះនៅក្នុងស្រះហ៊ូតអាយ៉ាទី102អល់ឡោះបានមានបន្ទូរទៅកាន់នប៊ីថាហ្វាស្តាគីមកាម៉ាអ៊ូមីរវ៉ាម៉ាន់តាបាម៉ាកាវ៉ាឡាតតកោ អមមុហាម៉ាត់ចូលអ្នកប្រកាន់ឲ្យខ្ជាប់ធ្វើឲ្យបានកាម៉ាអ៊ូមីរនៅអ្វីដែលគេប្រើណែឯងមានអ្នកបទបញ្ជារបស់អល់ឡោះមូហាម៉ាត់ត្រូវធ្វើបានប្រកាន់ខ្ជាប់នៅអ្វីដែលអល់ឡោះបង្កប់ប្រើហើយអល់ឡោះបានមានបន្ទូបន្តសម្រាប់អ្នកទាំងអស់គ្នាថាវ៉ាឡាតតកោអ្នកកុំសាឡំឬគេអសោះ ចឹងការសាឡំនេះអល់ឡោះបានរំលឹកនៅក្នុងកូរ៉ានក៏ដូចជាហាឌីសនប៊ីយើងមូហាម៉ាត់សាឡាមបានរំលឹកនៅក្នុងហាឌីសជាច្រើនជុំវិញបញ្ហាបាបកម្មធំណាស់ការសាឡំនេះមានន័យថាការបំពានមាមាត់នេះបំពានទៅលើកម្មសិទ្ធិរបស់អ្នកដទៃបំពានទៅលើសិទ្ធិរបស់អ្នកដទៃបំពានទៅលើកិត្តិយសរបស់អ្នកដទៃអានឹងសិតតែជាការបំពានទាំងអស់អានឹងសម្រាប់មនុស្សគ្នាឯងណាមានន័យថាហមនុស្សណាធ្ងន់ណា ដល់បំពេញអ្វីដែលមិនរឿងពិតយើងទាញមកថាជាកម្មសិទ្ធិរបស់ខ្លួនចង់ឈ្នះចង់ចាញ់គ្នាទ្រព្យសម្បត្តិក្តីកិត្តិយសក្តីអ្នកខ្លះបំផ្លាញកិត្តិយសអ្នកដទៃតាមរយៈពាក្យសម្ដីបង្កើតរឿងនេះបង្កើតរឿងធ្វើម៉េចឲ្យកិត្តិយសរបស់អ្នកដទៃនឹងវិនាសាបំផ្លាញគេឯងហើយអាខិរសម័ននេះគឺច្រើនណាស់រូបភាពនេះអ្នកខ្លះមិនបំពេញទៅលើកម្មសិទ្ធិដីធ្លីឬក៏សម្បត្តិអីទេប៉ុន្តែបំពេញទៅលើកិត្តិយសរបស់អ្នកដ
ทอดดาซารูปเพียบในการบ่มเพียนไปจานหาจุยคนนี้จีกระจอบจีกรมเต้าดำไปเทือบาบนานาไปกติยุนี่กติยุนจังเบียทวนทวนไม่เต้นจังเรื่องนึงต้นยาเนี่ยเป็นการล้างให้กับมันได้เอาไว้ได้ยืมกู้รวมหลักคนนี้เป็นเอาจุ่มเป็นปัญหาปูมืออิสลามคนนี้ไอ้นี่ไงเนี่ยอย่าท่าด่าคนนี้ดอลตื้อดอลกลมก็นะบ่มพลายให้ดอลกลแต่บ่ดองเฮ้ยกติยุได้ละกระอักกระบ่มพอดนั่นคือตายแต่ยุนั่นก็เหมือนเลียโปด่าคนนี้เอาคะแนนนึงซอยชมพูเตอร์เอาคะแนนนึงเกลียงรอบโรเตอร์ยังประกาศต่างนี้วิจัยประกาศมวยได้นบีสุสลามบานรุมเลือกได้อัลลอฮ์บานรุมเลือกปราณนบีนะก้มบ่มเพียนอัศให้นบียังก็รุมเลือกได้หรือบ่มเพียนนี่คือตุสาทุนนะตุสาทุนนะอัลลอฮ์บานมันต่อท่าอินนะฮูบิมาตะมาลูนะบาซีร์เกี่ยวกับพระนามอัลลอฮ์ฮุสุบฮานวะตะอาลาตรงเคยเนี่ยเอาไว้แต่พวกเนี่ยกำปองปฏิบัติจะมนุษย์โลกต่างอ้อตัวใบเจเนปฏิบัติช่วงหน้ากระดอยหล่อกระไดมันหล่อกระไดคืออัลลอฮ์ดังต่างอ๋อจึงอัลลอฮ์รุมอัลลอฮ์บานรุมเลือกทางอัลลอฮ์เมื่อเคยอัลลอฮ์ดังต่างอ๋อนี้คือกล่าวปีรุมเลือกอัลปีกาบ่มเปลี่ยนจึงกาบ่มเปลี่ยนเป็นคราวเวดโดยบัดมุกชิดจึงมนุษย์เมื่อเพื่อชาติเคยน่าโอนอันนี้ตรมตรายทิศพัดอากบังเนบิกล่าวคือกาบ่มเปลี่ยนเลยกี่ดีจึงอัลลอฮ์ทัตุรูเพียบหน้ากระดอยยืนเคยต่างอ๋อเนาะไว้แต่ปุ่นเนปฏิบัติจึงยืนรุมเลือกลางวิ่งทางชวนกาลดำใบคณีจังคณีประโมลคณีจีกรมจีปู่เต๋อดำใบทั่วบ้านมนุษย์มันเนี่ยต้นข้าวอย่างเต็มตามมันเยอะปังปลอดคณีเต๋อตามมันเยอะปลาลอยกะดำใบเธอไม่ยาบานชีเนี่ยจังตัวใบจีชีเนี่ยกระด้อยบารูปเพียบด้วยจีรูปเพียบบ่มเพียนกี่เต็มแม่จีกรรมมาเซ็ตเป็นประกาศบอกคนเต๋อหรือก็บ่มเพียนแต่เลยกติยุบอกกี่เต๋งไงครับอัลลอฮ์มันอ่อยบัดดีจังบานจีเนี่ยได้เกี่ยบ่มเพียนนั่งชี้จับนะไปได้จูบบานนั่งถ่ายชี้จับเงี้ยตอนน้าสัตว์ตะเคียนกี่เงี้ยตอนน้าเต่ามันรวยปุตุนยาแล้วปลาลอยปลากระอุตหะเงี้ยตอนน้าปังเก้กี่เตรียมตีโรสสำนัยอาเมียนเ
chân việt tục sau à ca để kêu bổn viên cái thứ ba đó nha cứ chui chậm nha chân Allah ơi đầm lay nè để tới kêu bổn viên nó bởi tụi ao xong cho Allah Allah ơi phiền Allah ơi phiền pro Nabi ba mình chết ha nè để tụi ao rồi bao nè để kêu bổn viên nó ăn miên hì dẹp ăn miên rồi nén bắn rồi viên con đừng Allah tê trong sấm đau từ lơ tha cứ đo tại mà đo vấn đề trong Allah chưa mình chết chay top tụi tôi vô tam sấm nô po rồi bao quát không say riêng rồi bao quát rứa có Allah đo vô bờ lơ rồi bao quát đang bay chìm nuôi à say riêng rồi bao quát nó có miên đấy hãy biết là Allah đo phật ở nơi kia mà bồi dưỡng đang từng học này hay thà cả rồi cả đồ ao sông vì Allah cứ trời tại bàn mũi không chìm nào bảy thì mũi Allah đo là vậy để dưỡng sống thì pí Allah mình phải đo là đang ở tiếp vào đấy đo là xế chìm nuôi ở bình rứa có đo vô bờ lơ chừng khi bìa bàn đôi giờ Allah đo là ở nên cái nào đo vô bờ lơ chừng Allah đo là ở nhá nên niệm mạnh đừng rứa có thì bảy miền này thà đo thay kia mạnh cửa Allah đo có sao ở nơi vậy để có sông đồ ao này chương ao từ rồi cả sông đồ ao từ ó cứ trời tại bàn hai chỉ bị xét cứ sông và nhát chấm buồn đồ ao nét đại dương bồng pin từ lưỡi kế rồi còn một cô na đại trời kia bồng pin Allah chỉ mà cha từ tuổi dục na sông đồ po rồi bỏ nét đồ ai chương cái lại ní mình đại bồng pin kia trời đăng luôn ai thà sông phong và nhát đọt sai khi nào hỡi môn đọt ngay đại mình ai miền ở cả đọt sai hiện bàn nè Allah ban động lực nó không ngoài dân mùi tiên nó không sửa phút xí lạc đá và tài dân tìm mùi chùm phù hộ khi nhau mà rộng bỏ Allah đại miên chùm nứa Allah ba miên bần tù ta phải sử dụng mù y lây phải sử dụng phí rù miên này thay cho phù nẹ bỏ tiệm bạch nở vây đã Allah mong có bỏ bán trầm trời bạch bình chìa rộng bỏ Allah ta thuê chùm phù Allah bán trầm trời phải sử dụng phí rù hai cho phù nẹ xông à phải tốt với Allah xông istighfar xông khả mạ tố vậy để dựng khóc xong vì Allah chẳng ajet ní ajet ti vào mũi ní Allah này dùng lực pi chấm nói chấm khán thì mũi từ phơ vậy để trầm trơ tam bát vị chư đồ bỏ lót chấm phu Allah thế mũi hai ti pi xong tụi vì Allah bậc khóc anh ấy cứ từ tụi bàn cá sơn đạo phật này vì Allah nó không nông sửa dính Allah có ban dùng lực để tu nông pành nhà istiqamah ni phong đại Allah ban miệng bên tu tha wa alla wistaqamu ala at-tariqi la asqainahum ma'an ghadaqa prasan ba puok ke manuh na pratibat da ban tram trou ne leu mie khie robas Allah phleu robas Allah che mechah ban tram trou bontot da Allah ban dak mok ta thua ban tram trou la asqainahum ma'an ghadaqa jeung ning phdal nikmat oy ke keu tuk phlieng yang chran san tuk san thop cheng kalai ni Allah chong rum lực tha kun bom nai da Allah phdal tuk phlieng oy lu tra te manuh kom oy mien bapakam trong chấm đánh này hai đạo là ma phần giờ phạm thả pro sân và chụp kêu rằng nguồn mà nút trở nghĩa tôi mới từng vừa được bọc luôn đặc luôn bàn phơi ấy bằng pin lỡ là chỉ mình chắc là còn tay mà nút ăn cất chẳng để cất rượu xe kêu rằng nguồn đời xa về che đời xa về nhà càng nghe từng ngón nước cọ là chỉ mình chắc là đã điệp chậm còn tay còn tay mưa ở vây đó là ban động lực thả pro sân bằng mà nút thưa trầm trơ tam mặt mình chỉ được bỏ lót vì chỉ hai phát đạo là mình cho tự liền màu chẳng miền này thà bản thân chỉ mình thôi mình tâm tư ta mất bây giờ bỏ lo mạ xiên đừng lo ông bơ mạ xiên về tra nó tam phum tam sọc đi nu hai chỉ mua là hai đái rèn suốt cả là chẳng bàn về để cái sông tụ à sông tự phliêng tam rồi vậy sông bay giang sông tự phliêng đó nè chỉ xuân na rồi bao nè bì ní cứ ca sông tự phliêng ní imam nó cứ tàu ca sốt khẩn ba hai vậy khẩn ba đại tàu rụng lực ní ông bì ca để dân ta vật sống thôi với Allah và sai dân biến cầm hóa mà Allah tục tực liên mà nói mà dân ta mới cầm hóa bởi dân này dân mà thôi trầm trời nở vây đó là bạn bỏ mình chỉ ọt bỏ ọt tới trầm nghĩa từ mình rồi anh ấy chỉ mua là hai đó là mình nói miến tực liên mà đại chỉ niệm mặt bỏ Allah chẳng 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 trâu tài rùm lực đương đoàn đi chẳng đẹp Muslim khu vô rốt cả nà dân chú bánh hà tự ngon đi trâu rùm lực là mình khu vô rốt ta dân mà thôi khó ấy trâu sống thôi với Allah chẳng chẳng hai person ba jeung khoei tha mon khoh ai te jeung trou bang kan ka thvei ibadat chompu Allah chomnoi ni chi chomnoi dae teak tieng neu ka ma ampon vi Allah Allah phdal ma veng ne tuk phlieng ne niamat robas Allah chi mechah chi kalai ni hai chi kalai muoy dae trou romlek tha tam royeak maksiat Allah chi mechah doy yo rezeki te veng hai tuk phlieng ni chi rezeki muoy thun na thum na cheng ka na no phum srok muoy muoy pu peing doy pheu maksiat phum srok nung ko bichom nung nâng toàn nâng cầm phía Allah hay là tôn giá đi ở chùa cửa rằng ngô tư bởi lơ ni bởi lơ nô tư
ให้มนุษย์เพื่อคลาดเกิดอันดังเตะเกิดทั้งอันนี้วิจิเรื่องมวยระเบียบการล้างไปปลายพรวนเจ็บไปปลายพรวนจะการเงินต่างอันนี้คือการเงินจุ่มเนื้อระบบในอิสลามบอกอัลลอฮ์มันอ่อยปลายไปอ่อยปลายเตะแต่บอกเราอ่อยปลายตัวใบเอาไว้ก็มันอายตุบบานได้แต่สำหรับโกลจุ่มเนื้อระบบเนี่ยมีจุ่มเนื้อเต้าบันดาลเบอร์ท่าตาเยื่อบานทุกไอ้ข้อจมูกปัญหานี่นบีเยื่อมุฮัมมัดสุลตานนบีได้สาบันมาเนี่ยบานส่วนโลกคืออับดุลลอฮ์อิบนุอับดุลลอฮ์ซุฟยานอิบนุอับดุลลาห์ radiyallahu an กอดบ้านนี่เยทากอลลินนบีศ็อลลัลลอฮุอะลัยฮิวะซัลลัมยารอซูลุลลอฮ์มีในทากอดบ้านนี่เยตะกันรอซูลุลลอฮ์ศ็อลลัมทาอารอซูลุลลอฮ์ศ็อลลัลลอฮุอะลัยฮิวะซัลลัมกุลลีกอลันฟิลอิสลามลาอัสอะลูฮูอะลาอัสอะลูอันฮูฆอยรอกะอารอซูลุลลอฮ์ซอมลูกปราบខ្ញុំនៅពាក្យពេចន៍មួយណានៅក្នុងសាសនាអ៊ីស្លាមហើយខ្ញុំនឹងមិនសួរអ្នកផ្សេងក្រៅពីរ៉ាស៊ូលឡោះទៀតទេមានន័យសូមប្រាប់លិនពាក្យពេចន៍ណាមួយដែលលិនប្រកាន់ខ្ជាប់ហើយវាបានផលច្រើនសម្រាប់គាត់ فقال رسول الله صلى الله عليه وسلم ពេលនោះរ៉ាស៊ូលឡោះបាននិយាយប្រាប់សុហ្វយ៉ានអ៊ីប៊ីអប់ឌុលឡាហ៍ radiyallahu anhu ថាគុលចូលណឯងនិយាយចុះមានតែចូលណឯងពោលពាក្យចុះថាអាមន្តុបិលឡាហ៍ស៊ុមមស្តកីមមានអ្នកខ្ញុំមានជំនឿនឹងអល់ឡោះហើយបន្តមកអ្នកត្រូវប្រតិបត្តិឲ្យបានត្រឹមត្រូវនៅអ្វីដែលអល់ឡោះបង្កប់ប្រាអ៊ីស្តិកមអញ្ចឹងនប៊ី5តែប៉ុណ្្នឹងឯងព្រោះសាវ័តនេះគឺគាត់តែងតែស្រាវជ្រាវសុំនប៊ីប្រាប់ចំណុចពិសេសពិសេសទង្វើតិចតួចប៉ុន្តែបានផលច្រើនឬក៏ទង្វើដែលវាបង្កប់នៅអត្ថន័យរួមទាំងអស់បើសិនជាធ្វើមួយទៅចឹងបាននប៊ីប្រាប់ចំណុចនេះថាឯងនិយាយទៅពោលពាក្យបញ្ចេញពីដួងចិត្តរបស់ឯងថាឯងជឿនឹងអល់ឡោះតែមួយហើយបន្ទាប់មកឯងធ្វើប្រការដែលអល់ឡោះប្រាប់ឲ្យបានត្រឹមត្រូវហើយអ្វីដែលអល់ឡោះហាមផុតគឺឈប់អានឹងឯងជាពាក្យដែលល្អបំផុតទង្វើដែលល្អបំផុតនៅក្នុងសាសនាអ៊ីស្លាមឃើញទេពាក្យសម្ដីនប៊ីខ្លីប៉ុន្តែវាគ្របដណ្ដប់ទាំងអស់អ៊ីបាដាតអញ្ចឹងប្រសិនបើជឿនឹងអល់ឡោះមានកាលីបាស់នៅក្នុងខ្លួនហើយបន្ទាប់មកធ្វើនៅអ្វីដែលអល់ឡោះបង្កប់ប្រាមានវាចូលនឹងសម្បិះយ៉ាងវាចូលទៅបួសវាចូលទៅហ្សាកាត់វាចូលទៅហជីហើយនៅអំពើល្អផ្សេងផ្សេងទាំងអស់វាចូលទាំងអស់ដល់អវ័យដល់លះហាមទាំងអស់គឺវាចូលក្នុងការត្រូវបំបត្តិទាំងអស់ព្រោះពាក្យបំបត្តិប៉ុណ្ណឹងសុំមស្តាកីមអាយទៅតែធ្វើនៅអវ័យជាបទបញ្ជារបស់អល់ឡោះចាប់មានតែចូលទាំងអស់អញ្ចឹងនប៊ីនិយាយខ្លីប៉ុន្តែបង្កប់នូវអត្ថន័យច្រើនសម្រាប់បំបត្តិរបស់លោកណាពួកនប៊ីអត់និយាយច្រើនទេនិយាយខ្លីខ្លីក៏ប៉ុន្តែនៃមួយពាក្យមួយពាក្យគឺនៃជ្រៅណាស់ដែលទីមទីឲ្យអ្នកមានជំនឿស្វែងយល់តាមការពន្យល់បកស្រាយរបស់សាវ៉ាត់នប៊ីដែលនៅជាមួយនឹងនប៊ីបន្តមកគឺតាប៊ីតាប៊ីនហើយនឹងអ្នកដែលបន្តដែលជាឧលមាអ៊ីស្លាមដែលយល់និងស៊ីជ្រៅអំពីពាក្យពេចន៍របស់រ៉ាស៊ូលុលឡោះសាឡាមដែលយើងហៅថាហាឌីសអស់ហេនោះឯងនៅក្នុងហាឌីសមួយទៀតដែលនាំមកដល់សាវបានអំពីនប៊ីសាឡាមគាត់បាននិយាយថាاستقيموا ولن تحصوا واعلموا ان خير اعمالكم الصلاه ولا يحافظ على الوضوء الا مؤمن هذا ني មានបញ្ជាក់នៅក្នុងអ៊ីម៉ាមគិតាអ៊ីម៉ាមអាហ្មាត់មានន័យថាចូលពួកអ្នកប្រតិបត្តិឲ្យបានត្រឹមត្រូវនៅអ្វីដែលជាបទបញ្ជារបស់អល់ឡោះ ولن تحصوا គឺអ្នកឯងមិនអាចរាប់អស់បានទេនៅអ្វីដែលជាអ្នកឯងត្រូវធ្វើអ្នកឯងត្រូវមិនឯងរាប់អស់បានទេអញ្ចឹងកុំគិតនៅអង្គុយរាប់តែផ្ទុយទៅវិញអ្នកឯងត្រូវតែប្រឹងប្រែងប្រកាន់ឲ្យខ្ជាប់នៅអ្វីដែលឡោះបង្កប់ប្រាបាត់វិជ្ជារបស់ឡោះអានេះបានទេវ៉ាឡាមូហើយចូលអ្នកជ្រាបចុះថាពិតប្រាកដណាស់ទង្វើល្អរបស់អ្នកឯងបំផុតនោះណាគឺអស់សល់គឺសម្បះយ៉ាងហ៎វ៉ាឡាយូហាហ្វីសអាឡាលវូឌូអ៊ីឡាមូមីនហើយវាគ្មានអ្នកណាមួយរក្សាទឹកសម្បះយ៉ាងឲ្យគង់វងបានទេលើកលែងតែជាអ្នកមូមីនអានឹងបានរក្សាទឹកសម្បះយ៉ាងបានអញ្ចឹងកាលនេះគឺនប៊ីបានបង្ហាញថាអំពើដែលល្អបំផុតបន្ទាប់ពីកាលីម៉ាសហាដាគឺសម្បះយ៉ាងអញ្ចឹងសម្បះយ៉ាងនេះដោយដែលមិនយើងបានទទួលការរំលឹកគ្នាច្រើនហើយហើយតែទួនយើងក៏បានរំលឹកដែរគឺសម្បះយ៉ាងនេះសំខាន់ណាស់សំខាន់មែនតើឬសម្បះយ៉ាងនេះនៅក្នុងសាសនាអ៊ីស្លាមក្រោយពីកាលីម៉ាសហាដាដល់អ្នកខ្លះក៏មានកាលីម៉ាសហាដាក៏អត់សម្បះយ៉ាងអត់ទេអត់ត្រឹមត្រូវទេអត់សម្ពុរណាអ៊ីស្លាមរបស់គាត់ទេ
ព្រោះយើងមើលតួនាទីសម្បះយ៉ាងនប៊ីត្រូវបានអល់ឡោះយកទៅយកអ៊ីស្រាអ៊ីមរ៉ាចដើម្បីទៅទទួលយកសម្បះយ៉ាងផ្ទាល់ដោយឡែកហុគមផ្សេងផ្សេងហ្សាកាតប៊ូហាជីអ៊ីបាដាផ្សេងផ្សេងអល់ឡោះបញ្ចុះមកតាមរយៈវ៉ាហីប៉ុន្តែសម្បះយ៉ាងអល់ឡោះឲ្យមឡាអ៊ីកាតយីប្រអ៊ីលជាមួយនឹងមឡាអ៊ីកាតផ្សេងទៀតដែលមានតួនាទីយកនប៊ីទៅដើម្បីទទួលសម្បះយ៉ាងនេះបង្ហាញពីអត្តមភាពនៃទង្វើអ
Jiran nah, dia ada sembahyang. Semua si Islam, pun ada sembahyang. Negeri yang pi Islam, thalan Islam, lan Muslim dai, lan mukmin dai, pun negeri biru sembahyang, mengkrup kirung kiroite. Jeng kalai ni, terdak semua suah tengok dia tha. Prosen bayang jenak Muslim hayang bombak sasa Islam dari kluan ai. Kluan Islam kisah, sembahyang kisah sasa terung robot Islam. Bayang kaj bombak dari kluan ai, suatu Islam jeng dari kong bung tiba terus terlihat hai. Hai bật lệ hai tại giờ Islam cái này là tiên cái này này cứ tao tại vô cho tụt đạn phù rương đó ní không biết là nam mua ai sầm bay giang chuyển đuôi khné bàn tê y bật đạn này riêng riêng luôn ruột phế đài Allah vi địch trái Allah vi địch trái riêng riêng luôn Allah mân vi địch trái bậc côn mà đấy chuyển đuôi ai bậc côn mà đấy tiên bàn tê mình ai tiền địa bàn tê pro Allah ao cho sơn gờ rồi Allah ao cho nô ca ní có sai từ lâu bậc côn mà đấy Allah mình ai vô mà đấy chuyển đuôi mà đấy tiên bàn tê ắt tê chẳng về toal tại phía ở đất riêng riêng luôn về toal tại phần phải riêng riêng luôn nhé mình ai là na muối chùm đuôi bàn tề hơi được bịa bịch đây là bị ba đồng lực thà nhẹ mụ miên tê chỉ nhẹ đại thai đại sa thực sầm bảy giáng sầm nơi từ lư thà nhẹ miên chùm đuôi phật bạc quát chỉ nhẹ đại tai tại phật tại bát sầm bảy giáng tam bảy giác ca do thực sầm bảy giáng tu do thực sầm bảy giáng lu tra thì miên thực sầm bảy giáng chỉ nhẹ đại miên chùm đuôi tê đại thai đại sa thực sầm bảy giáng sầm nơi từ lư thà đại sa sầm bảy giáng được ngay chúng mình ai nhẽ đây mình miên chùm nưa rứa coi chùm nưa mình cái ta bẹ cả đal hà sập rứa coi chùm nưa mũi mình tham mình smart chùm mũi đừng lo cho mình chắc mình ai để xa sầm bảy giang bàn tì chừng còn lại đi sầm rắm nhẽ đây miên chùm nưa phật bạc cốt cứ tới tại trăng prai nhẽ để xa sầm bảy giang ban bằng há nhom pịa tạ sinh nhan để cam miên chùm nưa bạc cốt prosen bạc cốt mình prom tì cứ đại khan cứ cốt mình ai khai từ chừng nhẽ đây miên chùm nưa mũi serap tam awai da Allah subhanahu wa ta'ala ban ba chong ban ning romlek nu te ning kalai ni khu tiem ti oi neak mu'min khu rasa oi ban praka tong os ni prosen ba kot mon rasa ban te mean ni tha kot khluon ai je neak dae khat bong hai khat bong hai hai pe velia khlai na samrab yeung tong os khnie neak mu'min krob krob ru khu mean ayu khlai na yeung mon aich ne veing man te hai kan tae akhir zaman tu ayu neak Muslim umat Muhammad kan tak kelay. Kemun mien ayu weng weng ai thana kelah meroy kau sep pait sep ban Allah yu tu weng. Dah lalu ni man dah te. Jun kam tuan ban ha pong Allah yu tu weng hai. Bisrop tam hati Nabi ta akhir zaman tu ayu peci jun nubah kot jala hok sep ni ngay. Jala hok sep sinam ni ngay. Lalu weng man ban ni hok tiit. Betul badah badah. Yang perasan bahawa mentuk pebelia dan baik kut jemput panjahan orang ini menai tujit oi klai tu jenik dahil pratibat na wai dalam buka prabah kerup cung-cung itu yang tu tuk pebelia dan baik kut mertha menuh tu buman na hai na phum serok mui-mui cuap tu haiya ni tu buman na hai na phum ya ni oh buman na hai mien cah mien khameng yang wikika tu mentok ni yang perasan di jeng kut doi jom doi ni rukai jeng nak aram doi jom doi ni ก็ยังประกาศจะอาจถ้าเตรียมครูนสำหรับการวนเวงด้วยคณีจึงมีในการเตรียมครูนนี่คือการปฏิบัติในวัยเดลล์มังกรพระให้ชีวิตเพื่อวัยเดลล์หามข้อได้ยึดหาทางอริสติกรมาหน่อยจะยึดสมบูรณ์ล่อหุ่นส่วนที่มิจฉาเอาเยอะต่อคณีคลายครูนตัวจีเนียได้ประกันในบ้านในอิสอริสติกรมาหนิพระประสันมาเยี่ยมบ้านประกันในบ้านชอบตามเอาไว้เดลล์มังกรพระ มีในทางยึดฟื้ออันวัดอิสติกอมะห์เนี่ยบางครุกรอนเดนุให้จิตประจำเดนุจบักยึดขาดบองเฮยสมเป็นอัลลอฮ์ตัวโยอามาลวายยังครุกนี้ให้ได้วัสลลอฮ์นบีญีนามุฮัมมัดีวะอะลาอาลีวะซอฮบะอิมัยน์สลามุอะลัยกุมมะเราะห์มะตุลลอฮิตะอาลาบะเราะกาตุฮ์